nhiệt nhôm mình toàn ngồi đấy nhiệt nhôm Atma tâm buộc pi ngày cái ai là kẻ xong mà phải tô mình toàn trẻ phía xa và sống không niệm nhôm chia ba sọ phần là lâu đó là làng bị khổ không mấy nhé nó mẹ bị khổ trả đấy vừa không mấy ní bàn sẽ cái thật không mấy và xa không mấy ngày tự buộcอายุอาตมาเพียบเจียปรอบเชิญแมนแต่นะหัวกาไปจังจะเมียบชัวเงียดโยมถ้าให้สัตย์สาตั้งปิดไงบากละโหดเอาไงนี่เงียดโยมคละลูกนาแต่ดัดได้ไอ้เฉลี่ยโอกาสนี้ลายนอกุนดอลจนสับรอบาสกาบาสะสับรอต่างอ้อได้ลูกความตรปิจมง่ายลูกบานเมื่อให้มาช่วยความตรอุปธรรมกาก่อสร้างสักเก็บหมดนี่บานชาบรหะโดยมีการดักนอมดอกฉลาดเวยตัวใบลูกเมียนไกกาจราอย่างนะลูกมันได้สาววันนะคำปรังปลายบานอาเกียนี่อย่างฉาบพอดทุตบุญขายได้โยมแบบตะทือมันหายที่สมบัติต่อผมใบขายเตี้ยแต่จงชนามตัวแต่เจ๊ติจำฟื้นแต่อดที่ฟื้นตัวแต่หายไอ้หายบ่กอดแม่นั้นสมศักดิ์อสัตโตกูเป็นนะเฉลี่ยโอกาสนี้ก็เลิกทอใครมวยดำใบเชียการรำลึกดอเนียดโยมไม่ปรากฏมาจากขบอังมันเฮียนนายนอไม่ปัญญาโยมปุนิพสายตัวสมัยเจ้าศาสนุสสกอลวิทยาลัยปัญญาศาสตร์ก็ได้เชียปรอดนองปริจินาจักกัมพูชีก็ได้ลูกมันเศร้าบานเรียนโซทอเจริญเจริญนั้นจองประดายประดามทาพระองค์บานสำได้บานมิงหายทาพระสมมาสัมพุทธบนพระองค์พระนเปียนลูกนายน้อมทากรมประมาทให้ยืมเปลิกคล้วนนั่งไงประมาทนั่งเปลิกคล้วนหรือบอกเนี่ยคลาการมาสมานทาอายุดับเมินชนามโดยสมัยพระสมมาสัมพุทธอันนอมแต่ใส่ไอ้จังลูกอัดสักควาเลยเรื่องเธอบนถ้าจางติ๊กจางเธอบนให้ดอยเมนจางติ๊กไอ้นะอายืงนั้นเติมมุนจาแล้วนะฉันสมรำลึกถ้าชีวิตนี้เมียนดำไล่เจียปนปีให้ดำไล่คลางบ่มพดแดดบานมาเกิดในขนมปฏิมวยดอสอมรมคือสดแต่จะแนเมียนบนจักปุ๊บแต่สอมรมนี่คือประเทศกัมพูชียืงนี่บานซอกแตงปะริฐานให้ได้ซอกแต่เจาะแต่โจมจังกี้คือกำลังพระพุทธศาสนาตัวใบขนมชนามปีปอนขนมมาปอนปบุญรอยจัดสับระหดอมปอนบุญรอยจัดสับบุญนักบัตรพระพุทธศาสนามาระยะปัญญาเดเวลตลอดพระพุทธศาสนามาวิ่งนักเพื่อยืงเพียบรอดยืงนักโจปฏิบัติเชิญกาบัวเมียนดาวเชียงแผ่นปอนบวชเมียนเชียงแผ่นปอนบวชให้สองประมาณเชียประมวยประเปิลเมินอ๋องสมบัตินะขนมเยอะเปลี่ยนดอกไรนี่ให้สมสาวประกฏมาจากกรุปองดักนงปริเจนะจากการพิจารณาลูกคำปรังกรุปตึกตีต่างออกในเชียกาคำปรังปลายมวยแต่เมียนพยอยแต่ขยมจังเลิกนี่เมียเกียรติธามมวยธาชีวิตตังอัปปังชีวิตตังอรกแปลถ้าเอาชีวิตในใครนะใครอย่างไม่
កាលសម័យព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម័យកាលនោះអាយុកាប់របស់មនុស្សយើង100ឆ្នាំទោះបីព្រះអង្គសម្រេចដាក់បតីបរិនិព្វានក្នុងបច្ចុប្បន្នរបស់ព្រះអង្គ80ឆ្នាំក្តីប៉ុន្តែអ្នកធម្មតាលោកអាចរស់ដល់កាប់100ឆ្នាំហើយយើងនេះចុះមក100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំឥឡូវនោះនៅសឹម74ញាតិញោមទាំងអស់នោះមានច្រើនណាស់អាយុជាង70អញ្ចឹងតាមខ្ញុំស្មានទេពួកខ្ញុំ91ដែរទុកជាអ្នកមានសំណាងក្នុងចំណោមឧបាសកឧបាសិកាដែលប្រតិបត្តិពុទ្ធសាសនានៅស្រុកខ្មែរយើងនេះអញ្ចឹងយើងកុំប្រមាទឧបលោកថាជីវិតយើងនេះខ្លីណាស់ខ្លីក្នុងន័យថាបើយើងមិនបានរៀនសូត្រធម៌មិនបានសាងសិលទានធ្វើបុណ្យស្លាប់ទៅគឺតែវាខ្លីមែនប៉ុន្តែយើងមានសំណាងត្រង់ថាកើតមកទាន់ព្រះសម្មាសម្ពុទ្ធញាតិញោមទាន់ព្រះសម្មាសម្ពុទ្ធអត់ទាន់តាមរៀនធម៌របស់ព្រះអង្គដូចជាបានគាល់ព្រះអង្គផ្ទាល់នឹងហើយថាសំណាងប្រទេសខ្លះអត់មានទេណាហើយចង់បានឥឡូវនេះសហរដ្ឋអាមេរិកនោះចង់បានអ្នកចេះអ្នកប្រាជ្ញខាងពុទ្ធសាសនាទៅចុចច្រើនបែកខាងលិចក៏ភ្ញាក់ផ្អើលច្រើនដែរសម្រាប់ពុទ្ធសាសនាអញ្ចឹងយើងមានសំណាងញាតិញោមសូមកុំភ្លេចកូនចៅទាំងអស់នឹងឲ្យរៀនសូត្រពីក្មេងខ្ញុំអាត្មាមិនអួតអាងទេប៉ុន្តែនៅសាលាបញ្ញាសាស្ត្រនេះទាំងថ្នាក់ឧត្តមទាំងធម្មទាំងមធ្យមគឺបង្រៀនឲ្យយល់ពីធម៌ព្រះពុទ្ធសាសនាហើយនៅថ្នាក់តូចតូចកុមារឋាននឹងឲ្យរៀនសូត្រធ្វើមេត្តារៀនសូត្រសមាធិខ្លីៗចឹងទៅហើយថ្ងៃសិលឲ្យសុំសិលនៅតាមសាលាដូច្នេះនេះគ្រាន់តែជាគំរូមួយដែលគួរយើងទាំងអស់គ្នាបើមិនបានធ្វើអីក៏ធ្វើតែកូនយើងទៅមិនបានដាក់បដៅអ្នកណាបដៅតែក្នុងគ្រួសារយើងឲ្យបានដើរតាមកន្លងពុទ្ធសាសនាយ៉ាងហោចបំផុតបានមានសិល5ក្នុងខ្លួនព្រោះសិល5នេះជានាវានាំយើងទៅកើតទីពងខ្ពស់មានសួគ៌ជាដើមប៉ុន្តែយ៉ាងហោចធានាមិនឲ្យចុះទៅអបាយភូមិអ្នកខ្លះចិត្តតែមកសួរថាធ្វើម៉េចកុំឲ្យទៅអបាយភូមិថាសាងកុសលទៅសិលទានភាវនានឹងហើយជាពិសេសរក្សាសិលកុំឲ្យដាច់ទោះបីអ្នករកទទួលទានពាណិជ្ជកម្មក្តីផ្សេងក្តីមានទោះអីរក្សាសិលជៀសវាងតែចំនួន5ប្រការនឹងទៅបានណាកុំជួញដូរអាវុធកុំជួញដូរមនុស្សកុំជួញដូរសុរាកុំចិញ្ចឹមសត្វលក់កុំលក់ថ្នាំពុលជៀសតែប៉ុណ្ណឹងដើរតាមកន្លងព្រះសម្មាសម្ពុទ្ធបានអញ្ចឹងអត់ទាន់យឺតទេជីវិតនេះមានតម្លៃហេតុអីបាទជីវិតយើងមានតម្លៃពីព្រោះយើងកំពុងរស់នៅសប្តាហ៍នេះដោយសារបុណ្យចាស់លោកហៅថាកម្មចាស់គឺកុសលកម្មដែលសាងពីជាតិមុនមកបូកជាមួយកុសលកម្មដែលយើងធ្វើនៅក្នុងជាតិនេះញាតិញោមយល់ហើយកម្មប៉ុន្តែខ្លះឬសូត្រកម្មនឹងភ័យស្មានតែអាក្រក់កម្មនឹងជាអំពើកុសលកម្មក៏គេហៅកម្មអកុសលកម្មក៏គេហៅកម្មអញ្ចឹងបើយើងសាងអំពើល្អយើងមិនខ្លាចទេអ្នកដែលមានកតញ្ញូចំពោះមេត្តាបិតាអ្នកដែលសាងអំពើល្អដោយសម័យព្រះសម្មាសម្ពុទ្ធអនមតសីលោកមានបរិសម្នាក់ថែទាំឪពុកម្ដាយខ្វាក់ភ្នែកទាំងសងខាង100000ឆ្នាំញោមអាយុកាលនោះ100000ឆ្នាំ
អត់បានធ្វើបុណ្យអីសោះប៉ុន្តែសំណាងល្អបានទទួលធម៌ពីព្រះអគ្គសាវករបស់ព្រះអនុមតស័យឲ្យទន្ទិញតែមួយឃ្លាទេ3ឃ្លាសំទោសហើយញាតិញោមចេះទាំងអស់ពេលសមាទានសិលយើងទទួលត្រៃសរណគមមានពុទ្ធាំងសរណង្ឃាមិធម្មំសរណង្ឃាមិសង្ឃំសរណង្ឃាមិ3ដងហើយបើយើងថាច្រើនជាងដងរត់តែប្រសើរបរោះនោះអស់ចេះធម៌អីទេគុណចាស់ទន្ទិញតែប៉ុណ្ណោះហើយលៀងលមុខពុកម្ដាយថែទាំរហូត100000ឆ្នាំបុណ្យនោះបុណ្យមហាបុណ្យអញ្ចឹងបានថាសិលត្រៃសនគមនឹងសិលណារតនៈប្រតកែវដ៏ថ្លៃកែវទាំង3គុណកែវទាំង3ហ្នឹងគឺគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគាត់នៅទន្ទិញប៉ុណ្ណឹងញោមជឿដល់គាត់ស្លាប់ទៅកើតអីកើតជាព្រះអិន800ជាតិជាប់គ្នា308,000នេះខ្ញុំកណាភ័យតោវាវះដែលមួយថ្ងៃនេះវានេះពុំបានបញ្ជាក់ហើយបន្ទាប់ពីហ្នឹងស្ដេចចក្រពត្តិ500ជាតិជាប់គ្នាស្ដេចចក្រពត្តិនោះគឺមានស្ដេចតែមួយទេមកចម្ពូទ្វីបអញ្ចឹងនេះគឺសំខាន់ណាស់ការរក្សាធម៌នេះញាតិញោមជួយមកនេះមិនមែនអាត្មាណែនាំអីទេប៉ុន្តែសូមផ្ដាំផ្ញើដល់បាសកបាសិកាសិស្សគុណរបស់អាត្មានៅឆ្ងាយដែលបានមកនេះឲ្យសូមប្រតិបត្តិតាមហើយសង្ឃឹមថាបន្តិចទៀតយើងរៀបចំសាលាបានស្រួលនឹងជើញញាតិញោមមកកាន់ទីមណ្ឌលថ្មីនេះហៅថាពុទ្ធកសក្យបុត្រអន្តរជាតិពួកបង្ហាញថ្ងៃនេះគឺប្រសង់ធំដែលលោកមកសម្ដែងធម៌ព្រានបដៅនេះគឺសុទ្ធតែប្រសង់មហាសង្ឃដែលនិមន្តមកពីអន្តរជាតិខ្ញុំខ្ញុំសិលការនេះសម្ដែងអំណរគុណដល់គណៈកម្មការរៀបចំបុណ្យមានលោកចៅសមណៈលោកកូនសមណៈជាដើមជាអ្នកខំប្រឹងប្រែងហើយអ្នកដែលបោសសម្អាតអ្នកដែលធ្វើកិច្ចការច្រើនទាំងអស់នឹងសូមអនុមោទនាបុណ្យស្មើគ្នាសូមអនុមោទនាសូមអរគុណសាធុ